កីឡាករណីជឿជាតិស៊ូឆ្នាំរបស់កម្ពុជាដែលជាម្ចាស់មេដាយមាសកីឡាអាស៊ីនិងស៊ីហ្គេមកញ្ញាខាន់ចេសាបានក្លាយជាកីឡាករណីវ័យក្មេងជាងគេដែលទទួលបាននៅខ្សែក្រវ៉ាត់ខ្មៅកីឡាជឿជាតិស៊ូក្នុងវ័យ18ឆ្នាំពីកម្មវិធីជឿជាតិស៊ូ Kid Program កាលពីពេលថ្មីថ្មីពោលគឺមុនពីថ្ងៃដែលនាងឈានចូលវ័យ19ឆ្នាំកាលពីយប់មិញការទទួលខ្សែក្រវ៉ាត់ខ្មៅនេះគឺជាកំណត់ត្រាប្រវត្តិសាស្ត្រថ្មីមួយទៀតរបស់កីឡាករណីខ្មែរអាមេរិកខាន់ចេសាដែលធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលនិងស្ញើចសរសើររូបនាងកាន់តែខ្លាំងក្រៅពីសមិទ្ធផលលើសមរភូមិប្រយុទ្ធដែលចេសាដណ្ដើមបានស្ទើររាប់ភ្លេចក្រោយពីចាប់អាជីពកីឡាជឿជាតិស៊ូរយៈពេល10ឆ្នាំកន្លងមកខាន់ជាសាបានឯដឹងថានាងពិតជារីករាយជាខ្លាំងដែលទទួលបានការដំឡើងខ្សែក្រវ៉ាត់ពីពណ៌ត្នោតទៅពណ៌ខ្មៅក្នុងនាមកីឡាករណីវ័យក្មេងជាងគេលើពិភពលោកម្យ៉ាងនេះក៏ជាការសម្រេចនូវក្តីស្រមៃដែលនាងចង់បានក្រោយឈានជើងចូលប្រឡូកអាជីពកីឡាជឿជាតិស៊ូតាំងពីឆ្នាំ2010នេះដែរគួរឲ្យដឹងដែរថាកីឡាករណីខ្មែរអាមេរិកខាន់ជាសាធ្លាប់ដណ្ដើមបានមេដាយមាសកម្រិតពិភពលោកនឹងឈ្នះមេដាយលក្ខណៈអន្តរជាតិផ្សេងៗជាច្រើនលើពីនេះនាងធ្លាប់មកប្រកួតតំណាងកម្ពុជា2ដងហើយនាំមេដាយមាសជូនជាតិទាំង2ដងរួមមានឈ្នះមេដាយមាសកីឡាអាស៊ីឆ្នាំ2018នៅឥណ្ឌូនេស៊ីនិងឈ្នះមេដាយមាសស៊ីហ្គេម2019នៅប្រទេសហ្វីលីពីនប៉ុន្តែកន្លងមកកីឡាករណីមានឪពុកជាជនជាតិកម្ពុជានិងម្ដាយជាជនជាតិមិចស៊ីកូរូបនេះត្រូវបានអាណាព្យាបាលរបស់ខ្លួនជំរុញនិងលើកទឹកចិត្តនាងឲ្យចូលរួមប្រកួតតំណាងកម្ពុជាក្នុងព្រឹត្តិការណ៍តូចធំលើឆាកអន្តរជាតិហើយខាន់ជាសាផ្ទាល់ក៏បានបង្ហាញនូវភាពសប្បាយរីករាយនិងត្រៀមខ្លួនរួចរាល់ដើម្បីមកប្រកួតតំណាងប្រទេសកំណើតរបស់ឪពុកខ្លួនផងដែរ។